អូយបុកបកាឆៅអ្នកអើយថ្ងៃនេះបុកជាមួយនឹងបកាឆៅចេនីចាយកនេះមកផងអូយអូយឯងឯងកាសអីនេះឲ្យយកថាមកតែដាក់សំបកបកាតែពាក់កោកោវាសិចស៊ីពេកអូយអញឯអញសំតើបឯងក៏ប៉ុណ្្នឹងបានមកមកមកបាទបងអ្នកទាំងអស់គ្នារឿងហ្នឹងចាំគិតគូតាមក្រោយទៀតហើយខ្ញុំមានតោះឲ្យតាលឡាក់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 មកថ្ងៃនេះបុកវាឆៅនេះຕົកគៀនហ្នឹងមកអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានជាមួយនឹងវាឆៅផងខ្ញុំបានជាមួយនឹងនំបាញ់ចុកផងហើយនេះគឺជានំបាញ់ចុកណាម៉ូខ្ញុំឲ្យចាមួយថ្ងៃគឺគាត់ឲ្យខ្ញុំមួយដុំមួយដុំមួយដុំមករហូតអ្នកចិត្តកាយណែគឺអាចតំណងគាត់នេះទាំងអស់គ្នាមែនទេពុកគៀគឺស្រស់ស្រស់រស់រស់ហ្មងខ្ញុំឃើញចង់ពប់ខ្ញុំយកមកដាក់ជាមួយនឹងអាដែងណែមកញ៉ាំឆ្នាំសិនមកការពីអានេះម្ចាស់ឧបត្ថម្ភកម្ពុជាដោយឆ្នាំបាត់ជាប់អាសៃបារីឡាកាមូអ្នកដែរដែលមិនចង់មានបញ្ហាមុខជាប់អាចក្រួយគឺអាចយកជាមួយនឹងថ្នាំអាសៃបារី plus យកទៅញ៉ាំបានអូយញ៉ាំជារៀងរាល់ព្រឹកមួយថ្ងៃមួយគ្រាប់ជួយទប់ស្កាត់បញ្ហាជាប់ហើយបើអ្នកមានបញ្ហាជាប់វិញគឺជួយបំបត្តិបញ្ហាជាប់បានល្អថ្ងៃនេះសុំពាក់ត្រោមណាព្រោះអីខ្លាចមានកូនហ៎ការពីអូយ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 អូស្មាកាស៊ីអូកាមីដាអូភ្លេចប្រាប់មានបកាឆ្អិនទៀតមានបកាឆៅមានបកាឆ្អិនមានអាបកាទូចទូចនេះបកាទូចទូចហេបេបកាក្រៀមហើយបានជាមួយនឹងតគួនចិនបងអាសផងប្រយ័ត្នខ្ញុំធ្វើប្រឡាក់តគួនចិនខ្ចីខ្ចីល្វក់ល្វក់ណែអើយវាបានជាមួយនឹងអាដែងណែបកាណាណែនំបចុកនេះអីញ៉ាំបកលហុងបកអីអ្នកចិត្តខាងខ្ញុំមួយទៀតហើយនេះអូអ្នកចិត្តខាងពិតអ្នកចិត្តខាងពិតណាចូលមកអ៊ីចូលមកឈឺចៃអ៊ីចូលបាទបងពេញខ្ញុំលើកតើវាបំលាក់អាយបែងធ្វើឲ្យកាធាចទៅនោះមើលហ្នឹងណាមួយកូនទាំងជូជូគាត់បុកខ្លាចច្រើនម្លេះវាអស់ហើយអស់ហើយពីមិនបាច់គិតគេទៀតអស់ហើយកូនជ្រក់អស់កូនកូនចាំអឺខ្ញុំចុកច្រឡំដាក់យឺបែរហើយខ្ញុំវាលឿនមួយវិញចេះមិននេះអូយឆ្ងាញ់ណាស់មកម៉ាត់ណាក៏ជាតិ
បាយកូនដង្កូវទូចលើហើយពួកខ្លាចបាយហ្នឹងអេអុកជាងហ្នឹងគឺអស់ដល់ថាបាក់ពីល្អខ្លាំងណាស់អ្នកអើយនឹងនឹងថៅមានទីអិនអឺអឺលើកដល់គួនហ្នឹងហ្មងមិនចាក់ទៀតរយអញគេរយតាសួរអត់បងបកសួរអត់អឺអូយខ្ញុំបកណាស់អឺតែមិនដាក់100គ្រាប់ហ្មងទៅអញហើយនេះនេះនោះម៉េចដេញចេញដែរដេញទៅចេញអត់អូយស៊ីដឹកគោនេះមើលកូនកើតូចញ៉ាំដឹងគួននេះបានប្រឡាក់ឡើយអត់ទឹកនេះវាមកទឹមនេះអូយទេញ៉ាំទៅទេញ៉ាំមើលបាក់រើសម្ដេចដៃធ្វើអីដឺដងតែតាពីបើទៅអីមិនកើតទេបែរណែខែវិឌឺដបផ្លែផ្កាគេដឹងចាអូយម៉ាត់ចំក្រោយហើយកុំគប់ណាមយើចង់កើគ្មានអីអរគុណចាប់ពីឆ្នាំអាតើលុយខ្លះមិនបាច់ជាប់នឹងទេមានបញ្ហាទីតាមមានដីរອບខែ10ឆ្នាំមកកំពេចហ៎ជាមួយនឹងខ្លាមអាស័យបរិផ្លាប់បំបត្តិបញ្ហាជាប់ហើយអាចរុយទៀតហើយសំខាន់ទម្លាយជាខ្លាច់ក្នុងអាស័យឈាមធ្វើឲ្យយើងគេលក់ស្រួលចង់បានខាត់យកភេងហ្នឹងចា៎ស្វាទីកំជប់